បាទសូមគោរពនិងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ពេលនេះគ្មានរដ្ឋបាលប្រមាណមួយសូមអាចជួយបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាកាដូឆ្នាំថ្មីឲ្យ Fan ម៉មសំនៀងចាញ់បទចម្រៀងមួយបទផ្ទុះការសរសើរខ្លាំងបាទមុននឹងបងប្អូនចូលទៅតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់ខ្ញុំបាទខ្ញុំពេញការពីម្សិលមិញនេះតារាចម្រៀងលោកម៉មសំនៀងបានចេញបទចម្រៀងស្ទឹងស្នេហ៍បាទជាផ្លូវការឲ្យមិនបណ្ដាញសង្គមបាទលើបណ្ដាញសង្គមរបស់ខ្លួនដែលធ្វើឲ្យ Fan ភ្នាក់ច្រើនមានការចាប់អារម្មណ៍ខ្លាំងចំពោះបទចម្រៀងមួយបទនេះដែរជាស្នាដៃនិពន្ធថ្មីរបស់លោកត្រូវបាននិពន្ធឡើងនៅក្នុងអំឡុងខែមេសាឆ្នាំ2019ជាពិសេសលោកបានដាក់មនោសញ្ចេតនាខ្លាំងបាទបាទពីរោះមិនធម្មតា Fan ស្នាប់ឲ្យស្ទើរតែព្រឺសម្បល់ទៅតាមបទចម្រៀងមិនតែប៉ុណ្ណោះក៏មានកបាទសំទោសក៏មានការអ្នកចុច Like និង Share Like និង Share ជាងច្រើនសន្ធឹកសន្ធាប់នៅក្នុងបណ្ដាញសង្គម Facebook ផងដែរគូបញ្ជាក់ផងដែរថាលោកម៉មសំនៀងមានឈាមជ័រអ្នកសិល្បៈប្រុសតែមានម្ដាយជាតារាចម្រៀងជើងចាស់និងឪពុកជាតន្ត្រីក៏ដូច្នេះហើយទើបធ្វើឲ្យរូបលោកនិងបងប្រុសរបស់លោកក៏មានដងសិល្បៈយ៉ាងខ្លាំងដូច្នេះបាទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណសូមគោរពលា